ប្រទេសសេប៊ីនឹងកាត់បន្ថយចំនួនជើងហោះហើរទៅកាន់ទីក្រុងមូស្គូបន្ទាប់ពីមានការរិះគន់រដ្ឋាភិបាលសេប៊ីបាននិយាយថាក្រុមហ៊ុន Air Serbia នឹងកាត់បន្ថយជើងហោះហើរទៅកាន់ទីក្រុងមូស្គូក្នុងមួយថ្ងៃមួយជើងវិញបន្ទាប់ពីមានការរិះគន់ថាក្រុមហ៊ុនអាកាសចរជាតិរបស់ប្រទេសនេះកំពុងរារាំងការហាមឃាត់ទូទាំងសហភាពអឺរ៉ុបលើជើងហោះហើរទៅកាន់ទីក្រុងរុស្ស៊ីនិងទទួលបានផលចំណេញពីសង្គ្រាមនៅអ៊ុយក្រែនចាប់តាំងពីការលុកលុយរបស់រុស្ស៊ីបានចាប់ផ្ដើមកាលពី2សប្តាហ៍មុនក្រុមហ៊ុន Air Serbia បានបង្កើនចំនួនជើងហោះហើរពីរដងទៅកាន់រដ្ឋធានីរុស្ស៊ីហើយបានណែនាំយន្តហោះធំជាងមុនដើម្បីបង្កើនចំនួនកៅអីសម្រាប់អ្វីដែលបានក្លាយជាគោលដៅរកប្រាក់ចំណេញច្រើនបំផុតរបស់ខ្លួនក្រៅពីក្រុមហ៊ុនអាកាសចរទួគីមួយចំនួនក្រុមហ៊ុនអាកាសចររបស់ប្រទេសសេប៊ីគឺជាក្រុមហ៊ុនអឺរ៉ុបតែមួយគត់ដែលបានបន្តហោះហើរទៅកាន់ប្រទេសរុស្ស៊ីចាប់តាំងពីមានការហាមឃាត់ការហោះហើរអន្តរជាតិត្រូវបានប្រកាសបន្ទាប់ពីការលុកលុយរបស់លោកវ្លាឌីមៀពូទីនលើអ៊ុយក្រែនលោកស្រីអេមីនឌីហ៊ីប៉ាអនុរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនបានសរសេរថាសេប៊ីគឺជាប្រទេសតែមួយគត់នៅអឺរ៉ុបដែលមានមេឃបើកចំហចំពោះប្រទេសរុស្ស៊ីលោកស្រីបានបន្តថាការរកលុយលើឈាមអ៊ុយក្រែនគឺមិនស័ក្តិសមជាប្រទេសបេក្ខភាពសហភាពអឺរ៉ុបនោះទេដោយខ្ញុំបាទច័ន្ទមនុស្ស OVA ខ្មែរសំឡេងនៃសេចក្តីពិត